ទោះបីជាប្រទេសថៃនឹងមិនទាន់សង្ឃឹមខ្លាំងពេកចំពោះលំហូរទេសចរបរទេសតាមការរំពឹងទុកក៏ពិតមែនក៏ប៉ុន្តែថៃកំពុងមើលឃើញពីការដាក់ពាក្យសុំទិដ្ឋាការហូរចូលយ៉ាងសន្សឹមសន្សឹមហើយសម្រាប់កម្មវិធីទិដ្ឋាការថ្មីរបស់ខ្លួនដែលផ្ដោតទៅលើជនបរទេសដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភក្នុងនោះពលរដ្ឋអាមេរិកនិងចិនស្ថិតនៅលើកំពូលតារាងតែម្ដងនៃបញ្ជីឈ្មោះអ្នកស្នើសុំទិដ្ឋាការចូលទៅក្នុងប្រទេសថៃតែប្រការនេះហើយបានធ្វើឲ្យមន្ត្រីថៃចាត់ទុកថាវាជាសញ្ញាមួយនឹងជំរុញឲ្យភ្ញៀវទេសចរបរទេសដាក់ពាក្យសុំទិដ្ឋាការប្រភេទនេះបន្ថែមទៀតនាពេលខាងមុខនេះបើតាមការចុះផ្សាយដោយកាសែតរបស់ថៃគឺកាសែតបាងកកពោបាទអគ្គលេខាធិការរងនៃក្រមប្រឹក្សាវិនិយោគបាននិយាយនៅក្នុងបទសម្ភាសន៍មួយនៅក្នុងទីក្រុងបាងកកថាមានមនុស្សប្រហែល400នាក់ហើយបានស្វែងរកទិដ្ឋាការក្នុងរយៈពេល12ថ្ងៃដំបូងនៃដំណើរការដាក់ឲ្យមានកម្មវិធីទិដ្ឋាការថ្មីនេះដែលក្នុងនោះមានអ្នកចូលនិវត្តន៍ចំនួន 40% មន្ត្រីរូបនេះដដែលបានលើកឡើងទៀតថាអ្នកនាំពាក្យសុំទិដ្ឋាការដើម្បីទៅបម្រើការនៅប្រទេសថៃមានចំនួន 30% ខណៈដែលនៅសេសសល់ប្រមាណទៀតគឺជាអ្នកជំនាញជាន់ខ្ពស់និងពលរដ្ឋដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភក្នុងពិភពលោកកម្មវិធីទិដ្ឋាការនេះទៀតសាលកំពុងលើកទឹកចិត្តមិនត្រឹមតែចំពោះជនបរទេសនៅក្រៅប្រទេសថៃប៉ុណ្ណោះទេប៉ុន្តែថែមទាំងជនបរទេសប្រមាណជា30ម៉ឺននាក់ដែលកំពុងតែរស់នៅក្នុងប្រទេសថៃស្រាប់ផងនោះឲ្យកាន់លិខិតអនុញ្ញាតផ្សេងទៀតផងដែរកម្មវិធីផ្តល់ទិដ្ឋាការថ្មីរបស់ប្រទេសថៃនេះមានវិសាលភាពខុសគ្នាពីកម្មវិធីផ្តល់ទិដ្ឋាការរបស់សង្ហបុរីដែលទិដ្ឋាការរបស់សង្ហបុរីផ្តោតសំខាន់តែទៅលើការទាក់ទាញជនបរទេសដែលមានទេពកោសលដើម្បីមកបំពេញចន្លោះខ្វះខាតធនធានមនុស្សនិងទីផ្សារការងារសំខាន់ៗនឹងជំរុញឲ្យមានការបង្កើតថ្មីតែប៉ុណ្ណោះថៃកំពុងសម្លឹងរកមើលវិធីជំរុញបង្កើនសកម្មភាពសេដ្ឋកិច្ចតាមរយៈការបង្កឲ្យមានភាពកាន់តែងាយស្រួលសម្រាប់បុគ្គលដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភបើនិយាយឲ្យស្រួលស្ដាប់ទៅគឺបុគ្គលបរទេសអ្នកមានតែម្ដងប្រិមិត្តអាចបន្តការរស់នៅនិងធ្វើការនៅក្នុងប្រទេសរបស់ខ្លួនបានកម្មវិធីផ្តល់ទិដ្ឋាការថ្មីនេះផ្តល់ឲ្យភ្ញៀវទេសចរនៅទិដ្ឋាការជាច្រើនប្រភេទនិងអាចបន្តបានរហូតទៅដល់រយៈពេល10ឆ្នាំឯណោះហើយអ្នកទទួលបានទិដ្ឋាការប្រភេទនេះទៀតសោតត្រូវបានអនុញ្ញាតឲ្យធ្វើការនិងមានសិទ្ធិទទួលបានការកាត់បន្ថយពន្ធមួយចំនួនបន្ថែមទៀតនិងការកាត់បន្ថយពីដានពន្ធដល់ទៅ 17% ទៅលើពន្ធនៃប្រាក់ចំណូលផ្ទាល់ខ្លួនរបស់ខ្លួនឯងនឹងសម្រាប់អ្នកដែលមានជំនាញខ្ពស់ជាមួយនឹងអត្ថប្រយោជន៍បន្ថែមទៀតទៅដល់ប្តីប្រពន្ធនិងកូនរបស់ពួកគេផងដែរបាទ